មានបានកម្មបានកម្មយើងរាប់ឲ្យគ្រប់ ហើយយើងដល់បាន52ហើយ53 54 55 6 ហើយរាប់ឲ្យដឹងហ្មង 3 ណា ដល់ចាំរស់ហ៎ ណាអត់អីនេះនេះរាប់នោះចៅរាប់អត់ឲ្យខ្វះណា អូអូគេនេះ ណា អូមួយដួលឡើងលើមួយនេះ ទៅ ចំបែកក្នុងចិត្ត ទៅវិញក៏ឲ្យយាយច្បាច់ជើងឲ្យហើយហើយ តាមមានជ័យចុះលោកអត់និយាយហងមិនហើយ ក៏ឲ្យកូនចាស់ច្បាច់ខ្ញុំណាយាយផងមានចៅផងមានកូនផង តវ៉ា ណានេះអញមិនច្បាច់ឲ្យមកឡើងនំឡើងមកឡើង រឿងដឹងរឿង ណា ពិតថាខ្សែ ណា ជីវិតលំ អ បា ឺរត់ចេះចៅរត់ដល់ហើយអន់មកអន់គុំតាមអត់អី អត់អី អន់ណាស់ ជាតែហ្វិចឡើង រឿងខ្ញុំចៃ មើលប្រមាណដែលដល់លើនឹងរត់ គោលបំរើជាតិ ចុះទៅធូរ ជិះទៅឡើងទៅ ហើយលេខឈ្មោះគឺកាត់បាបភ្នំហ្នឹងឥឡូវមកឃើញណា អូនឹងឈិតកាច់ទេតា អ្នកតា កាច់បាបភ្នំ កញ្ជ្រៀត ឥឡូវ បាបភ្នំ ស្ដេចទៀត ឥឡូវប្រវត្តិយ៉ាងម៉េច ស្រីស្នេហ៍ព្រៃវែងដួងចិត្តអានទឹកមិនសែនវេទនាឥឡូវបានជួបពុំៀមរកកំណត់ស្នេហ៍ខ្ញុំស្ទៀងសឹងបាសា អន់ណា រឿងឡើងមនោរម អើយដឹងថាអន់បាត់ហើយ ស្នេហ៍បងនឹង អូ មុំ ខុសគ្នា យើងបានសុខុម អូ ដូច ចា ក្តី ក់ទៅ បំ ចឹង ណង ចាំមកគេចង់ចាស់ហ្នឹង អោស្វាយអន្តរ បានកម្មទៅអស់ចៅ ស៊ីធកណ្ដាល 177បង177 ជាថ្នាលសានស្នេហ៍បងហើយនឹងស្រីមេសានពីរាំងគុំបានមង្គល ជើងជើង3ហ៎តា កំពុងត្របែ ដល់ កសាក់សី ហើយបែក ខ្ញុំគ្មានថ្ងៃគាត់ទៀមរឡាយ នេះរត់ទេ ព្រៃវែងដួងចិត្តអានទឹកខ្ញុំសែនវេទនាឥឡូវបានជួប បងបងដើមជុំទៅតាដើមជុំទៅមក កំណត់ស្នេហ៍ខ្ញុំ ឡើយយើងឡើងមកលើហើយបែកនេះជួបមួយមួយ បាសា អឺនេះកន្លែងរត់ចាស់ដែលនេះ រំតបជាប់ស្នេហ៍បងនឹងមុំយើងបានសុខុមដូច នេះបាសេរបស់គេនេះបាសេ អោស្វាយអន្តរពីមចូលស៊ីធកណ្ដាលអូរៀងទៀតណាលសាងស្នេហ៍បងហើយនឹងស្រី ចឹងអីហ្មង មេសាងពីរាំងកុំបាំងខ្ញុំអីកំពុងត្របែកសាក់សីថាខ្ញុំគ្មានថ្ងៃបត់ទៀមរឡា អូក្តៅមែនតើ កំពុង កាត់ទៀត ត្របែកសាក់សីថាខ្ញុំគ្មានថ្ងៃក្បត់ទៀមរឡាយ គង់នឹងនឹងលឺណ ហ្នឹងមិនតាអត់ដឹងដែរហ្នឹងមិនជុំវិញបរិវេណបាទ ព្រៃវែងដួងចិត្តអត់ដឹកខ្ញុំ មិនយ៉ាង សែនវេទនាឥឡូវបានជួបពុំងារ អូ ៀបរកកំណត់ស្នេហ៍ខ្ញុំ អី ស្ទៀនសឹងបាសា អីឡៃកំសាន្តគេ រឿងផងឡើងមនោរម ណាគោ គប់ជាប់ស្នេហ៍បងនឹងមុំយើងបានសុខុមដូចក្តីបំណងអោស្វាយអន្តរពីមចូលស៊ីធកណ្ដាល យូរយូរចឹងអត់ឆ្លុប អូរៀងជាតិណាលសាង បានស្នេហ៍បងហើយនឹងស្រីមេសាងពីរាំងកុំបាំងនឹងទល់ខ្ញុំអីកំពុងត្របែកសាក់សីថាខ្ញុំគ្មាន តោះនេះឡើយយើងចុះទៅវិញហើយ ចុះទៅវិញហើយ ត្របែកសាក់សី នេះ ថា ចាំ ខ្ញុំ ចុះគ្រប់ទៀត គ្មានថ្ងៃក្បត់ ហើយ ខ្ញុំ ចុះ រ ដល់ណា ឡើយ ត្រង់ ចាំចុះក្រោយអង្គមានអីដាក់ឲ្យអ្នកទៅមុនមក អូន ចូលចូលចូលនិយាយទៅមុខគីឡូសិនបាននេះល្អមើលណានៅចុះមកចុះមក អូ4 4នេះតតមកម៉ោង3ហើយ ណាំហ្នឹង អស់កម្លាំងអស់កម្លាំងដាក់លុបឡើង នៅឡាច់ហើយ មីមីអើយយ៉ាត់គន់ជើងណាចៅ តែមិនខ្ញុំអត់ណាយើងឯនៅទេ ខ្ញុំអត់ខ្ញុំអត់ខ្ញុំអត់លុយគេពេញឡាយហ៎ មិនអត់ណាយើងទេអូមកថ្ងៃទៅនោះមកអូមកយើងអានចេញ បាត់ស្រមោលច្រើនខែអូ ថ្ងៃទៅអ្នកក្រោយមកមកថ្ងៃនៅឡាច់អី នជីវិតវាត្រាំព្រៃវែងកំបីសាស្នេហ៍ទាំងពីរ ចាស់បានដៃមែនអីកាន់ឲ្យជាប់ជាប់ហ្នឹងក្មេងៗអត់ទេ ចាំគាត់ពឹងលើដៃគាត់ហើយ កំពុងលៀងមាត់ មិនមិនអាចៅរាប់ឃើញ177ហ៎ អង្គចាបោផាំង ហើយ អូនឃើញម្នាក់ឯងច្រើនថ្ងៃខែយកប្តីចិត្តអើយ 186 ចំបែកគ្មានឡើយទឹកភ្នែករំលែកអូស្ទើរតែខ្សោះពីអោរអូបងអើយស្រូវប្រាំងទុំហើយណាថ្លៃស្រូវស្រែនិស័យរកចាំប្រថ្លៃច្រូតនឹងកនិថាកំណាយស្រូវស្រា ទីនៅផ្លូវនេះដើមបានបាញ់មក ស្មើដួងនេត្រា ខ្ញុំបាទលេខអត់ណាអត់ទៅអត់បានមួយខែទៅគូបាន វាសនាបោផាព្រៃវែង បាទបងយ៉ា អឺ អាយកហើយអត់ អត់ដាក់ដាក់តែឈ្មោះវាសឹកខូចហ៎ បងបងអើយបងកតោមើលលើតាក៏អត់តោហ្មងក៏តោអូតាតាយកคนនេះអូយមិនថាបងអូបងអូដល់ដែរណយ អូកំពុងលីមាត់រងក្តៅក្តៅឲ្យចាអូនទេច្រើនថ្ងៃខែយកក្តីកុំសើចំបែកមានឡើយភ្នែករំលែកខ្សោះពីអោ ហើយចុះ ចាំឲ្យតែមានទៀតចូលចិត្តរកថ្មីមែនណា យ៉ាងនេះសែនចាំប្រថ្លៃចូលនឹងកនិ ចូលចិត្តរកថ្មី កុំណាយស្រីស្រាចាំស្មើស្មើដួង អានោះកៅគាត់ជើងខ្មៅហ៎ មើលរួមរួមរស់ស្នេហា ហើយបងដាក់មកបត់ហើយយាយអើយយាយតាធ្វើយ៉ាងណាតាស្នេហ៍យាយហ្នឹងហើយអូអត់ទៅវិញ យាយនឹងដកគេញ៉ា យាយអើយយាយតាធ្វើយ៉ាងណាតាស្នេហ៍យាយ អត់ជិះអោយវាយចាំយើងតែជួលផងញ៉ៃ ចុយ អន់ ដល់ម្ចាំងបេះដូងស្នេហ៍បងនឹងអូនសែនឆ្ងាយដាច់កុំទុយភ្នែកត្រយមកខាងអ្នកលឺកំពុង ក៏ទៅកសាង5ឆ្នាំនឹងដែរ បានត្រឹម អត់ទេអានេះខ្ញុំដាក់2018វា5ឆ្នាំមិនត្រូវទៅចោលបាទទីតែគាត់តា អូនឯងមិនដឹងអត់មិនចង់យល់អីទេហ្មងហ៎ ទៀននោះបាទដោយព្រះអង្គបានសម្ដែងហើយថាទៀនដែលយើងប្រើប្រាស់ដូចខោអាវអីចឹងហើយយើងឲ្យទៅគេបាទដល់ជាសទៀននោះប្រៀបដូចជាកតោបទៅហើយឲ្យទៅឲ្យទៅអាហ្នឹងហៅជាសទៀនបាទអញ្ចឹងទៀនមាន3ហើយខ្ញុំចង់មុននឹងឲ្យយាយយាយសួរខ្ញុំចង់សួរដែរថាយើងគួរឆ្ងល់ទេធម៌របស់សម្មាសម្ពុទ្ធរាល់ថ្ងៃហ្នឹង ថាតើធម៌អីទៀតសូត្រតែម្ដងម្ដងហើយចុះធម៌ណាមោមិនจะសូត្រ3ដងមានឆ្ងល់ទេយាយយាយអត់ទេគុំចាស់អីលោកចាហ្នឹងឆ្ងល់ដែរថាមិនจะសូត្រ3ដងអញ្ចឹងណោះបាទអញ្ចឹងក៏ដើម្បីឲ្យចាំទាំងអស់គ្នាខ្ញុំក៏សូមប្រាប់ថាបានជានមោនឹង3ដងឬជារិយានមស្ការនឹង3ដងយើងរំលឹកទៅដល់គុណព្រះសម្មាសម្ពុទ្ធដែលមាន3បាទគឺអឺករណាគុណណាវិសេសកតគុណនិងបញ្ញាគុណអញ្ចឹងគុណមាន3ណាលោកយាយតាបាទករណាគុណវិសិទ្ធគុណព្រមទាំងបញ្ញាគុណបាទដែលព្រះអង្គយើងរាល់ថ្ងៃនេះហើយហើយមានឆ្ងល់ទេថាមិនក៏ដាក់តង្វាយព្រះហើយពីដើមនេះខ្ញុំយល់ថាចុះជាអាចារ្យនឹងវាចេះម្លេះនឹងដាក់អាណាខ្វាញ់យកដាក់នេះចង្ហាន់ព្រះអត់នៅយកមកណាដាក់នេះបាទនេះមិនមែនទេដោយបាទរំលឹកទៅដល់គុណរបស់ព្រះសម្មាសម្ពុទ្ធបាទមិនអាចគុណ